បាទសូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពបាទសូមស្វាគមន៍មកកាន់ Channel អាគមខ្មែរ599បាទថ្ងៃនេះអាគមខ្មែរ599បាទមាននិមន្តវិជាការបល័យស្នេហ៍ចងចិត្តក្រមុំមេម៉ាយបាទមុនវិជាការនេះបាទសម្រាប់អ្នកដែលមិនទាន់មានស្នេហាឬអ្នកដែលចង់មានស្នេហាបាទដូចជាបាទនៅ single យូរឬក៏នៅទំនេរយូរឬក៏មិនមានអ្នកណាស្នេហ៍បាទព្រោះមុខយើងមិនសូវស្អាតមិនសូវបាទមានគេស្រឡាញ់បាទអាចសាកប្រើនៅមុនវិជាការនេះបានបាទមុនវិជាការនេះគឺយើងប្រើបញ្ចុះទឹកណាពុកបងប្អូនបាទហើយក៏អាចប្រើបញ្ចុះជាមួយនឹងបាទគ្រឿងក្រអូបដូចជាបាទប្រេងច័ន្ទប្រេងក្រអូបឬក៏បាទក្រមួនប្រេងម្សៅបាទបាទដូចគ្នាមុនវិជាការនេះបើសិនជាយើងបាទប្រើបាទគឺយើងបញ្ចុះទឹកបើសិនជាយើងមិនមានបាទគ្រឿងក្រអូបទេបាទបាទផ្លុំទៅលើទឹកហើយលុបមុខបាទលុបមុខមុនពេលដែលយើងទៅជួបចរចាជាមួយនឹងនរណាម្នាក់ឬក៏យើងបាទចេញដំណើរទៅផ្លូវឆ្ងាយទៅទីជិតទីឆ្ងាយបាទគឺនឹងមានស្នេហាបាទមានអ្នកស្រឡាញ់បាទជាពិសេសបាទក្រមុំមេម៉ាយបាទឃើញមុខយើងហើយបាទច្បាស់ជាបាទចង់មកបាទនិបនិតជាមួយនឹងយើងឬក៏បាទឃើញមុខយើងបាទគឺមានអារម្មណ៍បាទហើយមុនវិជាការនេះបាទសម្រាប់អ្នកដែលមិនទាន់មានស្នេហាបាទអ្នកដែលនៅបាទ single ឬក៏អ្នកដែលនៅទំនេរយូរបាទអ្នកដែលបាទមុខមិនសូវស្អាតបាទមុខមិនសូវស្អាតគឺមិនសូវមានអ្នកស្រឡាញ់បាទអាចប្រើមុនវិជាការនេះបាទធ្វើដំណើរទៅណាមកណាបាទគឺមានអ្នកស្រឡាញ់បាទនិងមានស្នេហាដូចគេដូចឯងបាទបាទកុំឲ្យខាតពេលយូរណាស់ពុកបងប្អូនមកក៏សូមសូត្រនៅមុនវិជាការនេះដូចតទៅអូមៈទឹកជ្រៅទឹកក្រាក់ត្រជាក់ប៉ះកាយទោះចិត្តនៅឆ្ងាយអញទៅដល់ក្រមុំមេម៉ាយឃើញអញឲ្យរសាប់រសល់ស្រាបស្រាវល់វល់ងប់ងល់ស្នេហ៍អញជាប់ចិត្តស្រឡាញ់ប្រគល់កាយាឆាប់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 នាំគ្នារត់មករកអញណាអេហិម៉ាម៉ាអេហិម៉ែម៉ែអូមៈទឹកជ្រក់ទឹកជ្រៅត្រជាក់ប៉ះកាយទោះចិត្តនៅឆ្ងាយស្នេហ៍អញទៅដល់ក្រមុំមេម៉ាយឃើញអញឲ្យរសាប់រសល់ស្រើបស្រាវល់វល់ងប់ងល់ស្នេហ៍អញជាប់ចិត្តស្រឡាញ់ប្រគល់កាយាឆាប់ឆាប់នាំគ្នារត់មករកអញណាអេហិម៉ាម៉ាអេហិមាសម៉ែអូមៈទឹកជ្រៅទឹកក្រាក់ត្រជាក់ប៉ះកាយទោះចិត្តនៅឆ្ងាយស្នេហ៍អញទៅដល់ក្រមុំមេម៉ាយឃើញអញឲ្យរសាប់រសល់ស្រាបស្រាវល់វល់ងប់ងល់ស្នេហ៍អញជាប់ចិត្តស្រឡាញ់ប្រគល់កាយឆាប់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 នាំគ្នារត់មករកអញណាអេហិម៉ាម៉ាអេហិម៉ែម៉ែអូមៈទឹកជ្រៅទឹកក្រាក់ត្រជាក់ប៉ះកាយទោះចិត្តនៅឆ្ងាយស្នេហ៍អញទៅដល់ក្រមុំមេម៉ាយឃើញអញឲ្យរសាប់រសល់ស្រាបស្រាវល់វល់ងប់ងល់ស្នេហ៍អញជាប់ចិត្តស្រឡាញ់ប្រគល់កាយឆាប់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 នាំគ្នារត់មករកអញណាអេហិម៉ាម៉ាអេហិម៉ែម៉ែអូមៈទឹកជ្រៅទឹកក្រាក់ត្រជាក់ប៉ះកាយទោះចិត្តនៅឆ្ងាយស្នេហ៍អញទៅដល់ក្រមុំមេម៉ាយ ឃើញអញរសាប់រសល់ ស្រោបស្រាវល់វល់ងប់ងល់ស្នេហ៍អញ ជាប់ចិត្តស្រឡាញ់ប្រគល់កាយា ឆាប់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 នាំគ្នារត់មករកអញណា អេហិម៉ាម៉ាអេហិមេមេ។ បាទ មុនវិជាការនេះគឺយើងសូត្រសេពចំនួន 7 ចប់ បាទ ផ្លុំទៅលើទឹកមុនពេលដែលយើងបាទរៀបចំចេញដំណើរតាណាមកណា ឬក៏យើងអាចផ្លុំបញ្ចូលជាមួយនឹងទឹកអប់ក្រមួនប្រេងម្សៅ បាទ ប្រេងច័ន្ទ ប្រេងក្អូបយ៉ាងបាទយ៉ាងណាក្តីនោះ បាទ គឺយើងអាចប្រើបាទមុនវិជាការនេះផ្លុំបញ្ចូលបាន។ បាទ ហើយពុកម៉ែបងប្អូនមកដែរ អ្នកមិនទាន់មានស្នេហា ឬក៏អ្នកដែលបាទមិនសូវមានអ្នកស្រឡាញ់ បាទ អាចប្រើមុនវិជាការនេះបាន បាទ គឺនឹងមានស្នេហាដោយក្តីបំណង បាទ គឺមានអ្នកស្រឡាញ់ចូលចិត្តច្រើន បាទ ជាពិសេសបាទប្រុសប្រុសបាទដែលមិនសូវស្អាត បាទ អាចប្រើមុនវិជាការនេះ បាទ នឹងមានអ្នកស្រឡាញ់ បាទ នឹងមានស្នេហាដោយក្តីបំណង។ បាទ អរគុណណាស់ពុកម៉ែបងប្អូន។ មកជាចុងក្រោយក៏សូមជួយចុច Subscribe ទៅ Channel ខ្ញុំបាទបាទ បាទ សូមអរគុណ បាទ សូមជម្រាបលា។